ខប់ខប់ចោះចោះនេះចោះគិតមិនខ្ចីប្រូ2 4 6 8ចង់3រាប់ក្រុមរាប់ដល់បាទខប់3អឺ3ក្រុមណែណែប្រូស្អីគេអញស្អីដាក់អូនអោចោះចោះអញ្ចឹងមកហើយមកនេះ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 ចាប់ហើយចាប់ហើយចាប់ហើយចាប់ដល់ទៅភ្លើងទៅដៃតើតើប្រូតើតើជួយមកផងអឺតើក្រោយដឹកទៅឡងតាមអឺគេអត់ទៅហបអឺចប់ចប់ដល់ឡើយខ្ញុំមានកំភ្លើងណាចប់ហើយចប់ហើយអូដឹងតែហេបហើយតែមានស្អីហេបទៅជួយងប់ខ្លួនឯងណាចាំតិចចាំតិចចាំតិចបាទសូមគោរពនឹងជំរាបសួរទៅកាន់អបរោទាំងអស់គ្នាយើងត្រឡប់មកវិញនៅក្នុង channel like គេអីទៀតហើយនៅក្នុង game PUBG Mobile ទៀតហើយនៅក្នុងវគ្គនេះគឺខ្ញុំសុំលេងតឯងទេបាទគឺលេង solo ទេខ្ញុំមកលេងជាក្រុមទេហ្នឹងហើយដូចជាមាន pro ម្នាក់ពីរនាក់ដែលគាត់បាន comment នៅខាងក្រោមវីដេអូមិនដឹងថាវីដេអូមួយណាប៉ុន្តែគាត់បាន comment គាត់សួរថាតើហេតុអីបានជាគាត់អត់ទាន់មាន damage 36អញ្ចឹងគឺតាមពិតទៅតើយើងដែល update សិនប៉ុន្តែប្រហែលជាគាត់ដឹងហើយប៉ុន្តែខ្ញុំនិយាយនេះនិយាយជាលក្ខណៈថានិយាយប្រាប់ដែលប្រូមួយចំនួនដែលគាត់បានទស្សនាវីដេអូរបស់ខ្ញុំបានអញ្ចឹងប្រហែលពេលខ្លះទៅមានមួយចំនួនខ្លះក៏អត់ដឹងថាការដោនឡូតហ្នឹងការដែលអាប់ដេតហ្នឹងមិនអញ្ចឹងតាមពិតទៅយើងចូលដែល Play Store សម្រាប់ Android បើ iOS សម្រាប់ App Store អញ្ចឹងយើងចូលទៅវាឲ្យយើងដែលធ្វើដែលនេះហើយឲ្យយើងដែលអាប់ដេតហើយពេលដែលយើងអាប់ដេតហើយគឺវានឹងចេញតម្រងបែបហ្នឹងទាំងអស់តែម្ដងឃើញហើយដូចខ្ញុំដូចតម្រងអញ្ចឹងហ្មងហ្នឹងហើយហើយក៏អាប់គឺខ្ញុំមានច្រើនដែរខ្ញុំបានដែលបើក hub បើកអីទិញបានច្រើនអូខេហើយអាកន្លែងចំណុចមួយទៀតដូចខ្ញុំនេះខ្ញុំអត់តន់យល់អាកន្លែងហ្នឹងចាំមើលខ្ញុំឆែកមើលបន្តិចអូគាត់បានតែ invite មកខ្ញុំទទួលគាត់សិនអូខ្ញុំលេង2នាក់ហើយគឺលេងហ្នឹងគឺលេងដែលនៅក្នុង map ដែលមីរ៉ាម៉ាអូមែនទេ map ដំបងគេហ្នឹងហើយអូខេគឺ map សេរីចាស់អាសេរីមុនណាអូខេហ្នឹងហើយឥឡូវគាត់បាន invite មកអញ្ចឹងខ្ញុំបានលេង36ទេវគ្គនេះអាជាស្រ័យផងខ្ញុំយំច្រឡំអូខេឥឡូវចាំមើលចំគាត់លេងវគ្គស្អីគេនេះ basic អូខេគាត់សេរីទៅជា36វិញនេះសាច់ចិត្តមកហ្នឹងហើយកន្លែងនេះដូចជាមួយខ្ញុំ search មើលសិនកន្លែងណាជិះនេះចាំតិចរកអត់ទាន់ឃើញទេបាទអូនេះកន្លែងនេះបាទនេះកន្លែងនេះគេឲ្យយើងបកដៃងក់ក្បាលងក់អីនេះកន្លែងនេះឃើញតែកន្លែងហ្នឹងប្រកាសជានៅខាងមុខប្រហែលជាអាចនឹងបើកឲ្យយើងលេងហ្នឹងដូចជាអញ្ចឹងអីអនឌូកៅអានេះអានេះមិនអាយ៉ាយ៉ាយ៉ាចាក់ក្បាច់បាទមានច្រើនមែនទែនប៉ុន្តែនៅក្នុងហ្នឹងគឺអត់តន់ឲ្យយើងនេះច្រើនប្រមាណទេមើលឃើញមានរមមានអីចឹងដូចអញ្ចឹងអីនេះឃើញនេះលក្ខណៈលយលយមែនទែនអញ្ចឹងប្រហែលជានឹងអាចដែលបើកនេះបើកនៅក្នុងហ្នឹងហើយក៏ប៉ុន្តែវាអត់តន់មានហ្នឹងហើយគឺវាអញ្ចឹងខ្ញុំអត់តន់ដឹងដែរថាការអាប់ដេតហ្នឹងវាយ៉ាងម៉េចមិញខ្ញុំអត់តន់ដឹងទេប៉ុន្តែគាត់អត់តន់ឃើញតែ start ទៅទេដឹងគាត់ចាំពីណាទៀតទេអូខេគាត់បានជើញតហើយហ្នឹងហើយអូខេហ្នឹងហើយទស្សនាទាំងអស់គ្នាចង់ដឹងថាខ្ញុំការបាញ់របស់ខ្ញុំមិនមែនប៉ុន្មានឥឡូវនេះចូលដូចជា36មិញហ្នឹងហើយ36ទៀតខ្ញុំតែអត់អីមានខ្មែរម្នាក់គាត់ហ្នឹងខ្ញុំអាសាលេងមួយគាត់ដែរប៉ុន្តែខ្ញុំនៅលេខរៀងទី1ហ្នឹងហើយ like h 68គឺអាចនឹង add មកខ្ញុំបានហើយយើងនឹងលេងជាមួយគ្នាអរប្រូមួយចំនួនគាត់ចង់លេងមួយខ្ញុំអញ្ចឹងគឺអាច add មកខ្ញុំបានអូខេហើយមួយចំនួនទៀតហ្នឹងគឺ complete បាទបើសិនជាពេញចិត្តនៅវីដេអូមួយនេះ complete ចុច like វីដេអូម្នាក់មួយចុច like បាទមិនចុច dislike ទេចុច like វីដេអូម្នាក់មួយមកហើយ comment នៅអ្វីអរប្រូទាំងអស់គ្នាចង់ comment អញ្ចឹងទៅហើយនឹងជួយដែលចុច subscribe ដាក់រូបកណ្ដឹងមួយផងនៅក្នុង channel ដែល like KH ផងដើម្បីទទួលបាននៅវីដេអូ game ប្រចាំថ្ងៃពីខ្ញុំបាទផងដែរអូខេឥឡូវនេះយើងបាននឹងឈ្មោះទៅឡើងលឿនជាងហើយអញ្ចឹងចាំមើលតាមដានទាំងអស់គ្នាតែម្ដងខ្ញុំនឹងចុះតាទេខ្ញុំគិតថាជិតជិតមើលកន្លែងសិនបើសិនយើងមិញបើចុះកន្លែងនោះល្អបណ្ដោយតែអត់អីខ្ញុំចុះនៅខាងមុខហ្មងថាំបែងខ្ញុំចុះកន្លែងថាំបែងរៀងឆ្ងាយបន្តិចដែរញ៉ាំចុះកន្លែងចុះអូចុះកន្លែងណាងាប់កន្លែងណាងាប់អូខេ
ឥឡូវខ្ញុំចុះកន្លែងហ្នឹងហើយកុំឲ្យខាតពេលយូរខ្ញុំចុះតតែម្ដងហ្នឹងបាទតោះអូខេចុះទៅដល់កន្លែងបាទគេចង់បងប្អូនកាន់នេះចិត្តដល់ហើយចិត្តដល់មែនទេណាអាបោះយកបោះយកមកចេះអូខេគឺមកដុំនេះដូចជាអត់ទៅអត់ម្លេះអត់មានស៊ីមានផ្ទះប្រមាណទេផ្ទះទូចទូចហ្នឹងហើយផ្ទះទូចទូចទេមិនតែក៏សឹមមានមនុស្សទេតាមមើលអឺផ្ទះទូចទូចមានមនុស្សចុះម្នាក់ទៀតខប់ស្រីអូមិនតលបាញ់គ្នាទេបាញ់មកហ្នឹងខប់ស្រីប្រហើយអូខេឥឡូវយើងទៅរកកំភ្លើងម្នាក់ម្ដងសិនអត់អីអត់អីបាំងកំភ្លើងបាទម្នាក់នឹងជួបផ្ទះហើយចំអើមានភេសជ្ជៈកំប៉ុងអូនអឺគេបាញ់ហ่าបោះយកគេបាញ់ហ่าរត់អឺចានេះជិតតែបាញ់អីប្រទេសផ្ដាស់មកវិញជួយបាញ់ពីក្រោយមើលមើលដល់កបរហើយអឺហួសចិត្តបរហើយបាទចាំទេទៅណាបាញ់ពីក្រោយបាញ់ពីក្រោយមានពីក្រោយមិញហ្នឹងតែអររត់អត់បានទេឡើងលើផ្ទះសិនគឺក្រក្រដល់កឥឡូវចុះលក្ខណៈខុសកន្លែងមកអឺកំភ្លើងមកដើមនរណាណោះលោកព្រះមានអារម្មណ៍ថាខ្ញុំរត់កំភ្លើងអត់បានមែនទេហ្មងរត់ទៀតបាទថ្មីបានកំភ្លើងសិននេះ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 បានហើយបាទហឹមកំភ្លើងនេះបានខ្ញុំដាក់អូតូទេណាមិនលេងសើចទេបាទគុណ3 scope អាទៅយកដែរកតាល្វេ1វិញបោះយកល្វេ2មិនយកអូននោះណាអូនជប់ជប់នេះចុះកន្លែងនេះចុះសយទេបាទអត់មាន AC ទេសោះយ៉ាប់ហើយត្រូវមិនក្របមកគេទៀតមិញចុះរួចអន់ចង់បាទត្រូវមិនក៏ចុះរួចអន់ចង់ឥឡូវយើងកុំខ្វល់ច្រើនពេកយើងរកក្រោយបានច្រើនទៅនេះអីយូដល់កនេះសោះខប់ខប់ហ្នឹងបាទនឹងក្រោបមូតអីខ្លះទេសើចថាច្រើនស្បើមអានេះ M416 បាទខប់សេរីប្រហើយមានអារម្មណ៍ថាដូចមានមនុស្សមកគឺថាខ្ញុំចង់ដូរភ្លើងអត់ខ្ញុំដូរយកនេះវិញអូខេមានម្នាក់ហើយបាទមានម្នាក់ហើយដឹងនៅខាងណាទេម្នាក់ហ្នឹងមួយសួរបួរទេបាទអាយ៉ាយ៉ាយ៉ាប្រលេខ2ឥឡូវគាត់ចេញហ្នឹងចេញហ្នឹងសិនអូខេមានម្នាក់អត់ស្លាប់ទេមួយហ្នឹងនឹងវាចាំខ្លោមើលយើងដែរទេអត់ដឹងវានៅឯណាទេចំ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 ខាងណាប្រូខាងណាខ្ញុំចាំតែពេល record និយាយមួយគ្នាកើតមកខ្ញុំពិបាកចិត្តមែនទែនខ្ញុំកំពុងរកវិធីធ្វើຫມិច្ចនេះពេល record ថាយើងអាចដែលនិយាយឆ្លងឆ្លើយសន្ទនាគ្នាបានអញ្ចឹងនេះខ្ញុំអត់ទាន់នេះទេគាត់អត់ឮខ្ញុំនិយាយទេតែខ្ញុំឮគាត់និយាយនេះវាអញ្ចឹងវាពិបាកអញ្ចឹងពេលដែលយើង record ហ្នឹងវាអញ្ចឹងប្រហើយខ្ញុំនឹងគិតថាម៉េចទៅអញ្ចឹងពេលខ្លះគាត់ឆ្ងល់ទៀតលេងចូលអត់មានឮនិយាយអីអញ្ចឹងគាត់ថាអីនឹងរឹកទៀតបោះយកចង់ព្រឹងនេះមានស្កប់លីងស្កប់នោះស្កប់កូន3ទេអឺនោះនេះប្រូទីពួនថ្មហើយពួនថ្មអញ្ចឹងឲ្យយើងនិយាយយើងអត់ស្ដាប់គ្នាបានទេយ៉ាប់ណាស់អឺអឺត្រូវចប់ហើយទៅមករស្នេបបានឆ្ងាយអូយមកទៅពីរនេះចប់និយាយបាទតោះខាន់យូហ្មងវគ្គនេះសូនខៀបាទនិយាយលេងចេញថតអស់វីដេអូទៀតខ្ញុំនឹងឈប់ខ្ញុំលេងមួយគាត់ជាលក្ខណៈនិយាយឆ្លងឆ្លើយម្ដងកុំឲ្យគាត់អន់ចិត្តពួកអីពេលខ្លះទៅគាត់អត់ដឹងបើសិនជាខ្ញុំបើកដែលមៃក្រូហ្វូនគឺសំឡេងរបស់ខ្ញុំរីខកឮទេមិនត្រឹមតែអត់ឮទេសំបីតែសំឡេង
នៅក្នុងហ្គេមគាត់លឺដែរខ្ញុំនិយាយមែនខ្ញុំឆ្ងល់មែនទេប៉ុន្តែដល់កុំព្យូទ័រ PC និយាយលឺខ្ញុំឆ្ងល់គេ record អីលឺច្បាស់ចេះហើយខ្ញុំពងរូននឹកខ្ញុំគិតថានេះលឺខ្ញុំយ៉ាចប់ហើយប្រូអើយខ្ញុំអត់អាចដែលបើកបានទេប្រូលឺអត់លឺខ្ញុំបើកបានទេប្រូបើកបានទេប្រូធ្វើម៉េចឲ្យខ្ញុំធ្វើម៉េចឯងបើកបានមែនអូខេឥឡូវយើងឥឡូវខ្ញុំ follow គាត់វិញអូខេខ្ញុំ follow គាត់វិញចាំមើលគាត់ចុះតាខ្ញុំចុះតាចុះអត់ទេអត់ការទេគាត់ follow ខ្ញុំវិញចុះមុខហ្នឹងតោះ resort ហ្នឹងហ្មងតោះ resort ហ្នឹងអត់វាដឹងសតដឹងខ្មៅហ្មងកុំអុយប្របាក់ចុះកន្លែងហ្នឹងឲ្យដឹងរីឲ្យដឹងសតដឹងខ្មៅហ្មងទៅវគ្គនេះទៅនោះស្លាប់ទៀតរស់វាតាមើលថ្មីកុំអុយស្លាប់ទេនេះបាក់ចិត្តដល់កឲ្យលេង PUBG ម្ដងម្ដងខ្ញុំមានគេមកម្ដងអូខេអឺខប់ចោះចោះនេះចោះគិតមិនខ្មិចឯប្រូ2 4 6 8 3ក្រុមរាប់ដល់បាទអឺ3ក្រុមណែណែប្រូដៃអញបាយដាក់អូនអើចោះចោះអញ្ចឹងបារយមកនេះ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 ចាប់ទៅចាប់ទៅចាប់ទៅដល់ក្នុងភ្លើងទៅផ្សាយចាំចាប់តើទៅប្រូតើទៅជួយផងអឺដាក់ក្រោយដឹកទៅឡើយតាមអឺគេអត់ទៅហប់អឺចាប់ចាប់ដល់ឡើយខ្ញុំអត់មានកំភ្លើងចាប់ហើយចាប់ហើយអូដឹងតែហេបហើយតែមានស្អីហេបទៅជួយងប់ខ្លួនឯងណែចាំតិចចាំតិចចាំតិចចង់ឲ្យប្រូខ្ញុំមានឈាមមានទីសោះហ្មងនេះអឺកំភ្លើងអត់មានដែរអឺចប់និយាយអានោះមកបរើយនិយាយលេងចេញបរើយតែបាទអឺងប់ខ្លួនឯងបាទអូខេហ្នឹងខ្ញុំលេងថ្ងៃនេះខ្ញុំលេងនិយាយចេញមកបាទផាប់ជីថ្ងៃនេះគឺសូនខៀបាទហ្នឹងហើយវីដេអូមិញសូមបញ្ចប់តែប៉ុណ្្នឹងហើយសង្ឃឹមថាវីដេអូក្រោយនឹងល្អជាងនឹងហើយការលេងក៏ល្អជាងនឹងអូខេហ្នឹងហើយវគ្គនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសូមអរគុណបាទសូមគោរពនឹងជម្រាបលា